ក្រុមអ្នកលេងល្បែងស៊ីសងជួលមាន់ដុតស្លាយមួយកន្លែងអធិការស្រុកសំរោងទងទៅមកក្រាបបាទហេតុអីបានទៅមកក្រាបបាទក្រុមអ្នកលេងល្បែងស៊ីសងជួលមាន់ដុតស្លាយមួយកន្លែងត្រូវបានសហលោកអធិការស្រុកសំរោងទងនាំកម្លាំងចុះមកក្រាបនិងឃាត់ខ្លួនអ្នកលេងល្បែងជួលមាន់នោះបាន3នាក់ដកហូតម៉ូតូបានចំនួន6គ្រឿងមាន់ចំនួន2ក្បាលប៉ុន្តែมันបានឃើញខាត់ខ្លួនម្ចាស់សង្វៀនជលមាន់នោះទេប្រហែលជាទុកនិយាយគ្នាហើយមើលទៅហើយឈានទៅដល់ការបង្ក្រាបនេះទៀតសង្ស័យបណ្ដាលមកពីម្ចាស់សង្វៀននោះមានការយឺតយ៉ាវបាទក្នុងការដាក់បង់ប្រាក់ចាំខែឬក៏ជាសោមសបត់នោះគេហៅថាផ្លូវសម្ងាត់គេណាចា៎ហើយបោះសោមសបត់នោះហ៎បាទអញ្ចឹងមកថាធ្វើឲ្យការយឺតយ៉ាវធ្វើឲ្យសមត្ថកិច្ចនោះអាចមកកាច់ឬមួយក៏អាចផ្លិចគិតថាថ្ងៃហ្នឹងថ្ងៃទី2កញ្ញាហើយ2018ហើយមិនក៏មិនឃើញយកអាកញ្ចប់ហ្នឹងមកឲ្យណាអញ្ចឹងចុះចាប់ហើយប្រពន្ធពលមានពីប្រជាពលរដ្ឋដែលរស់នៅក្បែរសង្វៀនជុលមន់ដុសស្លែមួយកន្លែងនោះបាននិយាយតគ្នាថាផ្ទះរបស់ពួកគាត់ទុកអ្វីក៏មិនសល់ដែរបាទបាត់នេះបាត់នោះមិនដែលខានរាល់យប់ពួកគាត់បានបន្តថាបើចិញ្ចឹមមន់ទាវិញបាទលួចគ្មានសល់ហើយមិនដែលបានដេកលក់ស្រួលទេបាទន័យថាមិនដែលបានដេកលក់ស្រួលស្កប់ស្កល់មួយយប់ណាទេបើខាអាញាធរក៏ដូចជាសមត្ថកិច្ចពាក់ព័ន្ធទាំងអស់ទោះបីពួកគាត់រៀបការជូនយ៉ាងណាក៏ដោយអត់ដែលឃើញចុះបង្ក្រាបម្ដងណាទេឥឡូវនេះពួកគាត់បានឃើញអធិការស្រុកសំរោងទងបង្ក្រាបហើយពួកគាត់សប្បាយចិត្តខ្លាំងណាស់ដោយរកវត្ថុអ្វីមកប្រៀបផ្ទឹមប្រមាណឡើយករណីនេះបានធ្វើការបង្ក្រាបនៅវេលាម៉ោង 10:30 ថ្ងៃទី2ខែកញ្ញាឆ្នាំ2018កម្លាំងអធិការនគរបាលស្រុកអំណងតោខេត្តកំពង់ស្ពឺបានបង្ក្រាបទីតាំងបញ្ជូលមន់មួយកន្លែងនៅក្នុងខេត្តក្នុងព្រៃខាងកើតភូមិអង្គតណនឃុំរលាំងគ្រើលស្រុកសំរោងតោខេត្តកំពង់ស្ពឺចម្ងាយ200ម៉ែត្រពីក្នុងភូមិហើយបានខាត់អ្នកលេងល្បែងជុលមន់នោះបាន3អ្នកទេបាទអ្នកទាំង3មានឈ្មោះត្រីតឹកភេទប្រុសអាយុ32ឆ្នាំមានទីលំនៅភូមិស្ពីលតោឃុំរលាំងក្រូលក្រើលស្រុកម្ដងតោខេត្តកំពង់ស្ពឺបាទទី2ឈ្មោះច័ន្ទសឿងភេទប្រុសអាយុ34ឆ្នាំភូមិអំពលផ្អែមឃុំរលាំងជែករលាំងចော့ស្រុកម្ដងតោខេត្តកំពង់ស្ពឺឈ្មោះចយច័ន្ទថនភេទប្រុសអាយុឆ្នាំ32ឆ្នាំនៅឡុងបារាំងឃុំរលាំងកែនស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលអូមកតាមខេត្តកណ្ដាលមកលេងលោកមីអ្នកទាំង3បាទជុលមានមន់ជុល2ក្បាលបាទហើយនឹងស្រុកកន្លែងនោះគឺមានម៉ូតូ6គ្រឿងដែលចាប់បានករណីខាងលើនេះអធិការឋាននគរបាលស្រុកម្ដងតោបានធ្វើការសាកសួរនគរសាស្ត្រសំរឿងចាត់ការតាមនីតិវិធីច្បាប់បាទអញ្ចឹងបានន័យថាលួចសពលួចគ្រប់ទៅហើយបាទបាត់មន់បាត់ទាឬនៅម្ដាយបានសក់ព្រួយបារម្ភខ្លាចគេលួចខ្លាចគេមកអាកកទាំងយប់ដើម្បីយកនេះយកនោះបាទយកលុយយកកាក់អីចឹងទៅបាទអញ្ចឹងសិតដេកមិនលក់ព្រួយបារម្ភចាក៏ប៉ុន្តែសមត្ថកិច្ចនៅទីនោះមិនដែលបានមកក្រាបទេនៅពេលដែលឃើញមកក្រាបវគ្គនេះជាពលរដ្ឋសុខចិត្តបាទអញ្ចឹងគាត់ថាគាត់មិនធម្មតាដែរភូមិឃុំមានសុខភាពបាទអស់លោកគាត់បានបកកឲ្យមានសុខភាពទេអស់លោកប្រឆាំងនឹងការដឹកនាំរបស់សម្ដេចតេជោហ្មងនិយាយផ្ទាល់ហ្មងកន្លែងណាកើតមានគឺអស់លោកប្រឆាំងបើសិនជាអស់លោកជាអ្នកមិនប្រឆាំងអស់លោកប្រក្រាបបានតាមយូរនេះច្បាប់របស់វាគឺចេញមកអញ្ចឹងតដាក់ភាពបាទភាពពិតអញ្ចឹងហ្មងអញ្ចឹងអ្នកស្រុកគាត់លោអញ្ចឹងគាត់ថាគាត់ដេញមិនលក់ទេអស់លោកប្រឆាំងនឹងបញ្ជារបស់សម្ដេចតេជោចា៎បាទអត់ទៅបង្ក្រាបអត់មានបង្កើតភូមិឃុំឲ្យមានសវត្ថិភាពផងហ្នឹងឲ្យភូមិឃុំថ្ងៃណាឃើញទៅឆក់បាទថ្ងៃណាឃើញទៅលួចអស្ថិរភាពបាទហើយកើតមកពីអីចោរកម្មហ្នឹងវាកើតមកពីល្បែងតែចាញ់ទៅលួចហើយចាអាយុ30ជាងហើយនេះអត់ទៅធ្វើការស្អីមកបញ្ជុលមន់ពីតរេពេកចាបាទស្រូវស្រែចំការអត់ទៅធ្វើប្រហែលជាលក់យកលុយដីស៊ីផងហើយទីទៀតស្រីក្រណាក្រណាអត់មានណាជួយក្រណាបាទប្រទេសសុខសន្តិភាពប៉ុណ្ណឹងហើយរបររកស៊ីជួញដូរមកកោកបាទអស្រូវស្រ័យចំការទៅធ្វើទៅ
bà vì ở chọc vì sợi hai nó mà mưa chậm ca chung bên tia đam đọc tư và tình yêu cùi tao bàn cái chưa lại cọ chúng tư À. đó tiền là chúng tư nè hoa bị giáo chứ bà đam đôn đam xoay lên cao mà thua đi thua nó được nông tia vì miền hoa bị giáo và đam đam khlo của nôn chê cho chúng tư mưa cặp ca đây chi pun col vía nó bây giờ này anh nom khnì vô hòn châm tầm món thay tầm món vô tới và chul chul chánh heo ăn miên lối nom khnì từ lối món với chia bò rót lối tiêm chia bò rót vô từ xì à khnì không châm hot cho châm hot cho ngót rồi từ bò thịt rồi từ lục chào anh thảo tiệm mềm và có